អត់នឹកស្មានទេលើកទី1ពុកម៉ែបងប្អូនអើយឃ្លានអាត្រាវគោនឹងពេកអញ្ចឹងក៏រៀនធ្វើខ្លួនឯងណាហើយប៉ុន្តែគឺថារសជាតិអាចទទួលយកបានហើយឆ្ងាញ់ទៀតដោយសារតែយើងធ្វើតាមចំណង់ចំណូលចិត្តហ៎និយាយទៅគឺថាយើងអត់ធ្វើផ្អែមពេកទេព្រោះថាយើងញ៉ាំខ្លួនឯងអញ្ចឹងវិធីធ្វើគឺយើងហាន់អាត្រាវនឹងជាចំណិតតូចៗយកទៅចំហុយឲ្យវាលក្ខណៈថាផុយបែបនេះអញ្ចឹងណាបន្ទាប់មកគឺយើងមិចវាជាមួយនឹងគ្រឿងអញ្ចឹងគឺយើងវាយអាត្រាវដែលចំហុយហើយហ្នឹងឲ្យវាចូលគ្នាជាមួយនឹងគ្រឿងឲ្យម៉ត់តែម្ដងអញ្ចឹងខ្ញុំអត់មានប្រដាប់ប្រដាធ្វើច្រើនទេអ្នកទាំងអស់គ្នាគឺថាមានតែយកសមហ្នឹងមកអឺធ្វើវាឲ្យខ្ទេចអញ្ចឹងណាបន្ទាប់មកគឺដាក់ខ្ទិះដូងចូលអាខ្ទិះដូងអាខាប់អាខ្ទិះដូងដើមរបស់គេហ្នឹងណាវាយចុះវាយឡើងទៅក៏ដាក់ស្ករអឺខ្ញុំដាក់ស្ករបន្តិចទេពុកម៉ែបងប្អូនដោយសារតែខ្ញុំអត់ញ៉ាំផ្អែមអញ្ចឹងដាក់វាមកឡមឡមហើយបន្ទាប់មកក៏ដាក់ម្សៅខ្សាយគេហ្នឹងហើយវិធីនេះគូម៉ែបងប្អូនអើយដោយសារតែឃ្លានពេកអញ្ចឹងគឺយើងមើល YouTube បន្ទាប់មកគឺរៀនធ្វើតាមប៉ុន្តែគឺអត់ខកបំណងទេពុកម៉ែបងប្អូនគឺធ្វើញ៉ាំឲ្យឆ្ងាញ់មែនតែនអើយនិយាយទៅគឺថាពុកម៉ែបងប្អូនលក្ខណៈថាយើងមកពីធ្វើការវិញអញ្ចឹងយើងចង់ញ៉ាំអ្វីដែលយើងឃ្លានអញ្ចឹងនៅពេលដែលយើងបានញ៉ាំទៅគឺពិតជាសប្បាយចិត្តមែនតែនហើយបើសិនជាយើងអឺទៅទិញក៏អត់ដឹងថាទៅទិញនៅណាដែរហើយអ្វីដែលសំខាន់អានឹងគឺគេតែងតែដាក់ធ្វើជាផ្អែមកាពុកម៉ែបងប្អូនអញ្ចឹងបន្ទាប់ពីយើងវាយគ្រឿងវាយអីហើយយើងយកវាមកឆាបែបនេះលក្ខណៈថាឲ្យដាច់ទឹកពុកម៉ែបងប្អូនឲ្យឡើងស្អិតឲ្យដាច់ទឹកហ្មងបានវាល្អបានវាល្មួតឆ្ងាញ់ហើយពុកម៉ែបងប្អូនខ្លះណាខ្លះចូលចិត្តញ៉ាំមិនដឹងកុំភ្លេច comment ប្រាប់ខ្ញុំផងសម្រាប់ខ្ញុំគឺចូលចិត្តញ៉ាំមែនតែនអ្នកទាំងអស់គ្នាអើយហើយវាថាសប្បាយចិត្តអីសប្បាយរីករាយដោយសារអីខ្លួនឯងអាចធ្វើបាននិយាយទៅគឺអត់ចេះធ្វើទេប៉ុន្តែសាកល្បងបន្ទាប់មកគឺផ្កាប់បែបនេះប៉ុន្តែផ្កាប់ខុសចានបងប្អូនឡើងកវីបន្ទាប់មកគឺយើងតម្រង់វិញណាអញ្ចឹងត្រាវគោរបស់យើងគឺរួចរាល់ហើយមិនដែរអ្នកទាំងអស់គ្នាឲ្យបន្ទុកមែន។